ការពិតទៅរដ្ឋាភិបាលប្រទេសអូស្ត្រាលីគាត់យកមូលដ្ឋានច្បាប់អន្តរជាតិថាខុសច្បាប់ណាស់ណាទីពីរគាត់យកមូលដ្ឋានដែលគាត់ធ្វើជាជាមួយនឹងរដ្ឋាភិបាលខ្មែរដែលជារដ្ឋាភិបាលស្របច្បាប់ក៏ប៉ុន្តែរដ្ឋាភិបាលអូស្ត្រាលីផ្លេចកណ្ដាលទី1គឺថាដោយសារគិតថាពីរឿងច្បាប់អន្តរជាតិគាត់នឹងគឺគាត់ផ្លេចពីសិទ្ធិមនុស្ស ទី2ដែលគាត់ជជែកតែជាមួយរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាហើយគាត់ដឹងដែរថាស្ថានភាពនយោបាយស្រុកខ្មែរសម័យបកទាំងពីរហ្នឹងសម្លេងប្រហាក់ប្រហែលគ្នាហើយក៏មិនទាន់បានដោះស្រាយបញ្ហាផងគាត់បង្ខំជជែករឿងនេះបើមិនគាត់ចង់ជជែករឿងហ្នឹងក៏គួរជជែកទាំងពីរដែរពីព្រោះរដ្ឋាភិបាលទីអូស្ត្រាលីជាប្រទេសប្រជាធិបតេយ្យ អញ្ចឹងគាត់បាត់បង់ការគិតពីជាតិតៃគឺគេមិនមែនទទួលស្គាល់តែសម្លេងពីតៃតែអភិជ្រាដោយគណៈបកប្រជាជនឬរដ្ឋាភិបាលខ្មែរទេអូស្ត្រាលីក៏គិតតែពីទៅដឹកទៅជែកជាមួយសម្លេងពីតៃតែឥឡូវសូម្បីតែធនធានគេពិភពលោកហើយប្រទេសមួយចំនួនក្តីដែលក្នុងស្ថានភាពជាប់កាំងយោបាយគេចែកអីគេចែកទាំងពីរភាគីមកទាំងគណៈបក I think the Australian government is doing that because they know they'll be able to get it done because Hun Sen wants it done. And they're cutting out the opposition party mainly because they know they would face it. Australians are aware, the Australians are aware of this, but they're not doing it because they know their deal would be put in jeopardy if the opposition party was brought in. យើង មិន ដឹង ថា គាត់ យល់ យ៉ាង ម៉េច ទេ ប៉ុន្តែ យើង គិត ថា គាត់ គួរ តែ ជជែក ជាមួយ ពួក យើង